ជាប់មកប្រើប្រាស់ស وم ពីនិតមើលឲ្យបានច្បាស់លាស់សិនបងប្អូនខែកថាតំណែងដឹកខុតគុណភាពត្រូវបាន ಮಂತ್ರಿ ជំនាញធ្វើការដកហូតនៅក្នុងក្រុងសេរីសុភ័ណ្ឌ នៅព្រឹកថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2021នេះមន្ត្រីសាខាក.ប.ប.ខេត្តបន្ទាយមានជ័យសហការជាមួយនាយកមន្ទីរនៃមន្ទីរពាណិជ្ជកម្មខេត្តបានចុះធ្វើការដោះដូរនូវផលិតផលដែលខូចគុណភាពនិងហួសការប្រើប្រាស់នៅតាមបណ្ដាឃេតឋាននិងមាតលក់តំនិញដោយស្ថិតនៅក្នុងភូមិសាស្រ្តត្រង់សរីសពន្ធខេត្តបន្ទាយមានជ័យផលិតផលដែលមន្ត្រីក.ប.ប.បានធ្វើការដោះដូរជាប្រភេទផលិតផលដែលខូចគុណភាពនិងហួសការប្រើប្រាស់នៃការប្រើប្រាស់ មានមីថៃចំនួន38កញ្ចប់ស្មើតនឹង2.28គីឡូក្រាមនំឃេឡូមានចំនួន5ប្រអប់ស្មើតនឹង1.1គីឡូក្រាមទឹកដោះគោបាច់ឆុងចំនួន18កញ្ចប់ស្មើ2.25លីត្រស្ករគ្រាប់ខេនដូជមានចំនួន130គ្រាប់ស្មើតនឹង2.6គីឡូក្រាមការេមេកអខុនគឺមានចំនួន2ដុំស្មើតនឹង0.152គីឡូក្រាមនំបាសគិតជូលីសមានចំនួន6ថងស្មើតនឹង3.10 3គីឡូក្រាមนมកូកូឡាមានចំនួន10ធុងស្មើតនឹង4គីឡូក្រាមนม Bella Friend មានចំនួន14ប្រអប់ស្មើតនឹង5.25គីឡូក្រាមទឹកដោះគោចម្រោះមានចំនួន221ប្រអប់ស្មើតនឹង38.16លីត្រស្រាបៀរ Leo ចំនួន36ដបស្មើតនឹង11.52លីត្រស្រា BM មានចំនួន12ដបស្មើតនឹង7.44លីត្រស្រា BM មានចំនួន14កំប៉ុងស្មើតនឹង និង6.86លីត្រប្លែកកាហ្វេមានចំនួន16កំប៉ុងស្មើតនឹង2.88លីត្រนมសូកូឡាចំនួន7ប្រអប់ស្មើតនឹង1.4គីឡូក្រាមបបោកញ្ចប់មានចំនួន42កញ្ចប់ស្មើតនឹង2.05គីឡូក្រាមนมลาเต้ចំនួន7ប្រអប់ស្មើតនឹង0.7គីឡូក្រាម ចេកនឹងត្រាវបំពងមានចំនួន31កញ្ចប់ស្មើទៅនឹង6.2គីឡូក្រាមនំកកកាមានចំនួន9កញ្ចប់ស្មើទៅនឹង0.765គីឡូក្រាមទឹកផ្លែឈើជេឡេគឺមានចំនួន3កញ្ចប់ដែលស្មើទៅនឹង0.45លីត្រសារបគឺមានចំនួន109.527គីឡូក្រាមនៅក្នុងសកម្មភាពនេះដែរមន្ត្រីកបបក៏បានជួយធ្វើការពង្រឹងណែនាំតដល់អាជីវករឲ្យមានការប្រុងប្រយ័ត្នខ្ពស់ នៅក្នុងការដែលដាក់លក់នូវប្រភេទតំណែងដែលខូចគុណភាពនិងហួសការបរិឆេទទៅឲ្យអ្នកដតីដែលជាអ្នកប្រើប្រាស់ជឿវិងទៅនឹងការដែលប្រជុំមុខទៅនឹងច្បាប់ហើយមន្ត្រីជំនាញក៏បានតម្រូវឲ្យម្ចាស់តំណែងល្មើសទាំងបីទីតាំងបងការផាកពិណីអន្តរការដោយសរសេរនៅបានបងប្រាក់ផាកពិណីចំនួន3ច្បាប់ពីអ្នកជំនាក់ក្រីពីគណៈវិធិសមាគមសាពរដែមន AEAMJ